បរតខ្មែរជាច្រើនបានស្គាល់ក្បាច់គុណបុកតោតែពួកគេនៅមិនទាន់ដឹងអំពីប្រវត្តិនៃការកកើតក្បាច់គុណមួយនេះទេតើក្បាច់គុណលបុកតោកើតមកពីពេលណាតើពាក្យលបុកតោមានន័យដូចម្តេចការសិក្សាខ្លះថាក្បាច់គុណនេះទំនងជាកើតឡើងដំណាលគ្នាទៅនឹងការកើតឡើងនៃទឹកដីខ្មែរដែរគុណលបុកតោគឺជាក្បាច់គុណដ៏ចំណាស់មួយរបស់ខ្មែរដែលត្រូវបានបង្កើតឡើងដោយជនជាតិខ្មែរនៅលើទឹកដីខ្មែរតាំងពីមុនការមកដល់នៃអរិយធម៌ឥណ្ឌាកាលពីជាង 2,000 ឆ្នាំកន្លងមកហើយលបុកតោគឺជាបន្សំនៃពាក្យលបុកបូកជាមួយនឹងតោដែលមានន័យថាសត្វតោមហាកម្លាំងឬមហាធម្មពលយោងតាមវចនានុក្រមរបស់សម្តេចព្រះសង្ឃរាជជួនណាតលបុកតោគឺជាអាវុធដំបងខ្លីមួយប្រភេទអមភ្ជាប់នឹងកំភួនដៃសម្រាប់រងនិងដំបងវែងឬបកការពារខ្លួនដូច្នេះគុណលបុកតោគឺជាក្បាច់គុណមហាកម្លាំងប្រើប្រាស់នៅក្នុងចម្បាំងប្រឆាំងសត្រូវឈ្លានពានដើម្បីការពារប្រទេសប្រាសាទគ្រួសារស្រុកភូមិព្រមទាំងការពារសវត្ថិភាពតខ្លួននិងទ្រព្យសម្បត្តិទប់ទល់ជាមួយនឹងសត្វសាហាវជាដើមក្បាច់គុណនេះទំនងជាកកើតឡើងដំណាលគ្នាទៅនឹងការកកើតនៃទឹកដីរបស់ខ្មែរផងដែររឿងរ៉ាវនេះអាចត្រូវបានស្វែងយល់តាមរយៈរឿងព្រេងខ្មែរតាមការដំណាលតតគ្នារបស់ដូនតាខ្មែរប្រវត្តិដ៏ចំណាស់របស់គុណបុកតោកើតចេញពីពលទាហានម្នាក់ដែលបានប្រើប្រាស់ដំបងរួមជាមួយនឹងក្បាច់ដៃនិងជង្គង់ដើម្បីវាយសត្វតោមួយក្បាលដែលតែងតែមកវាយប្រហារយាយីសម្រាប់នឹងបំផ្លាញទ្រព្យសម្បត្តិរបស់អ្នកភូមិជាញឹកញាប់លើសពីនេះទៅទៀតផុសតាងជាក់ស្ដែងនៃប្រវត្តិក្បាច់គុណនេះត្រូវបានប្រវត្តិវិទូរកឃើញថាមានឆ្លាក់នៅតាមជញ្ជាំងប្រាសាទតាំងពីសតវត្សទី9ដូចជាប្រាសាទព្រះគោប្រាសាទបន្ទាយស្រីប្រាសាទអង្គរវត្តនិងប្រាសាទបពួនក្បាច់គុននេះបានចាក់ឫសយ៉ាងរឹងមាំនៅក្នុងប្រពៃណីទំនៀមទម្លាប់វប្បធម៌និងជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាជនកម្ពុជាហើយបានក្លាយទៅជានិមិត្តរូបនៃអរិយធម៌ខ្មែររហូតមកដល់ពេលបច្ចុប្បន្នដោយក្បាច់គុនខ្មែរផ្សេងទៀតដែរគុនលបុកតោប្រមោផ្ដុំនៅក្បាច់និងស្នៀតយ៉ាងច្រើនដែលយកតម្រាប់តាមតត្តភាពធម្មជាតិនៃជីវភាពរស់នៅប្រចាំថ្ងៃរបស់មនុស្សសម័យនោះនិងកាយវិការរបស់សត្វដូចជាសត្វបក្សីសត្វសេះខ្លាដំរីពាណូកេណោក្រពើក្តាមពស់នាគនិងទាឡជាងនេះទៅទៀតទម្រង់នៃគុនលបុកតោបានបង្កប់ខ្លួននៅក្នុងសិល្បៈបុរាណរបស់ខ្មែរដូចជារបាំប្រជាប្រិយលបែងប្រជាប្រិយនិងរបាំបុរាណចលនាស្នៀតក្បាច់និងកាយវិការនីមួយៗនៃក្បាច់គុននេះបានបង្កប់នូវភាពទន់ភ្លន់ស្លូតបូតរស់រវើករឹងមាំរហ័សរហួននិងអរិយប័ត្ររស់នៅរបស់មនុស្សនៅក្នុងសង្គមក្បាច់គុននេះតម្រូវឲ្យវេគៀកទៅនឹងគូប្រយុទ្ធដោយប្រើកាយដៃនិងជង្គង់ជាមូលដ្ឋានគុនលបុកតោចែកចេញជា12ទ្វារដែលទ្វារទី1ដល់ទ្វារទី8ប្រើប្រាស់កាយសម្បទាហើយទ្វារទី9ដល់ទ្វារទី12ប្រើប្រាស់អាវុធដែលរួមមានអាវុធគ្រោះថ្នាក់និងអាវុធគ្មានគ្រោះថ្នាក់អាវុធគ្រោះថ្នាក់រួមមានកាំបិតដាវលំពែងព្រួញនិងស្នារីឯអាវុធគ្មានគ្រោះថ្នាក់រួមមានដំបៀតបោកស្រូវដំបងខ្លីដំបងវែងខែលនិងដំបងផ្កាឈូកជាងនេះទៅទៀតគុនលបុកតោក៏អាចប្រើក្រមាធ្វើជាអាវុធបានផងដែរនិយាយជារួមទៅក្បាច់គុននេះមានភាពបត់បែនអាចការពារទប់ទល់ទៅនឹងការវាយប្រហារពី8ទិសហើយអ្វីៗដែលនៅជុំវិញខ្លួនសុទ្ធតែអាចយកមកប្រើបានជាអាវុធទាំងអស់ក
ខុសពីក្បាច់គុននៅប្រទេសផ្សេងៗដូចជាការ៉ាតេដូយូដូឬក៏ហាប់ពីដូកម្រិតនៃគុនលបកតោត្រូវបានចែកចេញជា7កម្រិតដែលកម្រិតនីមួយៗត្រូវបានស្កល់ដោយពណ៌នៃក្រមាដែលរួមមានក្រមាពណ៌សបៃតងក្រហមត្នោតខៀវនិងក្រមាខ្មៅហើយកម្រិតចុងក្រោយគេបង្អស់គឺកម្រិតក្រមាមាសក្រមាខ្មៅមានចាប់ពីកម្រិតទី1ជាន់រហូតដល់កម្រិតទី10ជាន់ដែលសិស្សគុនទាំងអស់ត្រូវហាត់យ៉ាងតិចចំនួន10ឆ្នាំនិងចាស់យ៉ាងហោចណាស់ចំនួន1000ក្បាច់កម្រិតខ្ពស់បង្អស់នៃគុនលបកតោគឺកម្រិតក្រមាមាសដែលអ្នកទទួលបានកម្រិតនេះត្រូវចេះគុនលបកតោស្ទើរគ្រប់សពទាំងអស់អ្នកហាត់គុនលបកតោមានឯកសណ្ឋានត្រដាងទៅនឹងទាហានខ្មែរសម័យបុរាណសិស្សគុនត្រូវយកក្រមាមកចងជាប់នឹងចង្កេះហើយយករង្វេលសោតបុកក្រហមគឺគេហៅថាថ្ងៃសង្វារយកមកចងជុំវិញក្បាលដែលជានិមិត្តរូបនៃពលានុភាពនៅក្នុងរយៈកាលនៃសម័យអង្គរគុនលបកតោបានផ្សារភ្ជាប់យ៉ាងជ្រៅនៅក្នុងយុទ្ធសាស្ត្រការពារនិងអភិវឌ្ឍប្រទេសជាតិនៃចម្បាំងសម័យអង្គរគឺជាភស្តុតាងជាក់ស្ដែងដែលបានច្បាំងពង្រីកចក្រភពខ្មែរឲ្យគ្របដណ្ដប់ទៅលើទឹកដីជាច្រើននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ចម្លាក់នៅតាមប្រាសាទបុរាណដែលមានចាប់តាំងពីសតវត្សទី9ដល់សតវត្សទី12បានបង្ហាញឲ្យឃើញថាព្រះមហាក្សត្រនិងបុព្វបុរសយើងបានយកគុណលបកតោធ្វើជាមូលដ្ឋានមួយយ៉ាងសំខាន់នៅក្នុងការការពារនិងកសាងប្រទេសនៅក្នុងសម័យមុនអង្គរសម័យអង្គរនិងសម័យក្រោយអង្គរជាងនេះទៅទៀតគុណលបកតោបានផ្សារភ្ជាប់ទៅនឹងវប្បធម៌ជាតិនៅពេលមានពិធីផ្សេងៗដូចជាពិធីបុណ្យចូលឆ្នាំខ្មែរពិធីបុណ្យភ្ជុំបិណ្ឌបុណ្យដាលៀនឬពិធីបុណ្យដទៃទៀតអ្នកហាត់គុនលបកតោតែងតែណាត់ជួបគ្នាដើម្បីប្រគល់ជាការកំសាន្តកំដរនៅក្នុងពិធីបុណ្យនៅក្នុងសម័យអាណាព្យាបាលបារាំងពីឆ្នាំ1863ដល់ឆ្នាំ1953គុនលបកតោបានតលាក់ខ្លួននៅតាមទីវត្តអារាមនិងនៅតាមតំបន់ដាច់ស្រយាលដោយមានស្ថាប័នទ្រទ្រង់ជាលក្ខណៈប្រព័ន្ធឲ្យបានត្រឹមត្រូវនោះទេព្រះសង្ឃនឹងចាស់ព្រះតេជានៅតាមភូមិស្រុកបានដើរតួនាទីជាអ្នកថែរក្សាក្បាច់គុននេះដោយបានផ្ទេរចំណេះដឹងក្បាច់គុនទៅដល់អ្នកជំនាន់ក្រោយនៅក្នុងន័យអភិរក្សផងសម្រាប់ការពារខ្លួនទប់ទល់នឹងអំពើចោរប្លន់ផងនិងដើម្បីកសាងកម្លាំងប្រឆាំងទៅនឹងការត្រួតត្រារបស់បារាំងផងគុនលបកតោបានធ្លាក់ចុះធ្ងន់ធ្ងរបំផុតនៅក្នុងសម័យខ្មែរក្រហមដែលគ្រប់គ្រងប្រទេសកម្ពុជាពីឆ្នាំ1975ដល់ឆ្នាំ1979ដោយប្រជាជនកម្ពុជានៅទូទាំងប្រទេសដែរអ្នកដែលចេះក្បាច់គុនលបកតោជាច្រើនត្រូវបានគេសម្លាប់ចម្លៀសឲ្យទៅរស់នៅតំបន់ដាច់ស្រយាលនិងបង្ខំឲ្យធ្វើការជាទម្ងន់គ្រូគុនលបកតោផ្សេងទៀតបានលាក់អត្តសញ្ញាណមិនហ៊ានបង្ហាញឬបង្ហាត់ក្បាច់គុនលបកតោនេះទេដោយសារតែការហាត់ក្បាច់គុននិងសកម្មភាពទាំងឡាយណាមិនត្រូវបានអនុញ្ញាតដោយអង្គការខ្មែរក្រហមនិងហាមឃាត់ជាដាច់ខាតក្រោយការដួលរលំនៃរបបខ្មែរក្រហមនៅខែមករាឆ្នាំ1979អ្នកចេះក្បាច់គុនលបកតោដែលនៅរស់រានមានជីវិតពីរបបនេះមានចំនួនតិចតួចណាស់គ្រូគុនលបកតោមួយចំនួនបានរត់ភៀសខ្លួនទៅរស់នៅប្រទេសផ្សេងហើយគ្រូគុនដែលនៅសេសសល់ក្នុងប្រទេសមិនមានលទ្ធភាពបន្តសកម្មភាពក្បាច់គុននេះបានទេដោយសារប្រទេសទើបងើបពីរបបប្រល័យពូជសាសន៍និងដោយមិនមានការស្រាវជ្រាវនិងអភិរក្សផងនោះគុនលបកតោស្ទើរតែត្រូវបំភ្លេចចោលនិងបាត់ឈ្មោះពីក្នុងប្រវត្តិសាស្ត្រខ្មែរទៅហើយអត្ថភាពនៃក្បាច់គុនលបកតោត្រូវបានស្ដារឡើងវិញដោយសារគ្រូតាជាង10នាក់ដែលនៅរស់រានមានជីវិតពីរបបខ្មែរក្រហមនិងដោយសារការយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំនៃរដ្ឋាភិបាលកម្ពុជា
ជាពិសេសគឺសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននៃប្រជាធិបតេយ្យកម្ពុជាលោកគ្រូតាទាំងអស់បានខិតខំស្រាវជ្រាវចងក្រងឯកសារបង្កើតសាលាគុណលើកទឹកចិត្តនិងបំផុសបំផុលឲ្យមានការហ្វឹកហ្វឺនគុណរបស់កតោកសាងក្លឹបនិងសមាគមនៅទូទាំងប្រទេសហើយថែមទាំងបានបង្កើតសហព័ន្ធកីឡាគុណរបស់កតោកម្ពុជាដែលជោគជ័យនៅថ្ងៃទី24ខែមេសាឆ្នាំ2004ដើម្បីអភិរក្សក្បាច់គុណរបស់កតោដែលជាប្រលឹងវប្បធម៌ជាតិនិងជាកេរដំណែលដូនតាទុកសម្រាប់កូនចៅចំនួនក្រោយតទៅទៀតចាប់តាំងពីការបង្កើតសហព័ន្ធកីឡាគុណបុកតោកម្ពុជានៅមកគុណបុកតោទទួលបានការគាំទ្រកាន់តែច្រើនពីសំណាក់សាធារណជនតាមរយៈការចងក្រងជាខ្សែភាពយន្តការអញ្ជើញឲ្យទៅចូលរួមសម្ដែងការចូលរួមប្រកួតនៅក្នុងកម្មវិធីសំខាន់ៗទាំងថ្នាក់ជាតិនិងថ្នាក់អន្តរជាតិទីបំផុតក្បាច់គុណបុកតោត្រូវបានដាក់បញ្ចូលក្នុងបញ្ជីសារពើភ័ណ្ឌបេតិកភណ្ឌវប្បធម៌អរូបីជាតិនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅក្នុងឆ្នាំ2011ជាងនេះទៅទៀតរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចបង្កើតគណៈកម្មការអន្តរក្រសួងរៀបចំបញ្ចូលក្បាច់គុណបុកតោជាសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិនិងដាក់បញ្ចូលនៅក្នុងកម្មវិធីសិក្សាកីឡានៅថ្នាក់មធ្យមសិក្សាទូទាំងប្រទេសទៀតផងបាននេះគឺជាប្រវត្តិនៃក្បាច់គុណរបស់កតោរបស់ខ្មែរយើងហើយប្រវត្តិនេះដកស្រង់ចេញពីសៀវភៅគុណរបស់កតោរបស់លោកសានកំសៀនសហព័ន្ធកីឡាគុណរបស់កតោកម្ពុជាហើយត្រូវបានយកមកចុះផ្សាយដោយសារព័ត៌មានថ្មីៗ.com